បងប្អូនឃើញប៉ុណ្នេះអាចទីបានទេថាគឺជាមុខម្ហូបអីនិយាយរំទៅម្ហូបនេះគឺថាងាយស្រួលលឿនលឿនថ្ងៃណាដែលយើងអត់មានពេលមានតែប្រហែលមុខនឹងដាក់ទៅគឺដឹងតែឆ្ងាញ់ហ្មងសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តញ៉ាំខ្លាំងមែនទែនបងប្អូនហើយមុខម្ហូបមួយមុខនេះបងប្អូនដាក់ស្វាយស្រស់ស្រស់ស្វាយខ្ចីស្រស់ស្រស់ចឹងក៏បានបងប្អូនប្រើស្វាយយើងត្រាំក៏បានដែរពួកអីម៉ាក់ខ្ញុំក៏ធ្លាប់ធ្វើឲ្យខ្ញុំញ៉ាំឆ្ងាញ់ណាចានេះគឺជ្រក់ក្រៅឆ្នាំងបងប្អូនចាហើយយើងមានស្វាយមានខ្ទឹមក្រហមមានតសក់មានពងមាន់ពងទាអីចឹងទៅហើយចំពោះបន្លែបងប្អូនដាក់បន្លែអីបងប្អូនដាក់ឆ្នៃទៅតាមនឹងតែសម្រាប់ខ្ញុំគឺខ្ញុំអត់សូវមានបន្លែច្រើនទេបងប្អូនអើយចាអញ្ចឹងគឺខ្ញុំដាក់តាមហ្មងមុខនឹងឯងមានតស្វាយតសក់ជីពងទាហើយមន្តែបន្តិចខ្ទឹមបន្តិចហើយចំពោះត្រីវិញគឺខ្ញុំមានត្រីងៀតផ្អែមតែតាមធម្មតាស្លជ្រក់ក្រៅឆ្នាំងអញ្ចឹងគឺគេប្រើត្រីងៀតដែលមានរសជាតិប្រៃដូចត្រីងៀតស្រែអានាមអីចឹងហ៎បងប្អូនតែដោយសារមកយៈនេះគឺយើងរត់បានអញ្ចឹងទៅគឺខ្ញុំដាក់ត្រីងៀតផ្អែមហ្នឹងទៅចាដាក់ត្រីងៀតផ្អែមហ្នឹងទៅយើងបេះវាអាំងឲ្យឆ្អិនអញ្ចឹងទៅយើងបេះវាដុំដុំតូចតូចល្មមទៅហើយនេះខ្ញុំដាក់បន្លែហ្នឹងគឺដាក់រៀងជ្រុលបន្តិចដូចស្វាយអីហ្នឹងគឺដាក់រៀងច្រើនបន្តិចបងប្អូនតែមកអីយើងធ្វើញ៉ាំខ្លួនឯងនឹងឲ្យឆ្នៃតាមហ្នឹងទៅហើយគ្រឿងទេសដាក់ប៊ីចេងបន្តិចស្ករបន្តិចទៅហើយដាក់ទឹកចូលទៅហើយចំពោះទឹកនឹងពីដើមគឺខ្ញុំដាក់ទឹកក្តៅប៉ុន្តែដោយសារខ្ញុំធ្លាប់ចាញ់វីដេអូនឹងម្ដងបងប្អូនថាងខាងបងប្អូនដាក់ទឹកត្រជាក់អីចឹងណាអញ្ចឹងទៅគឺខ្ញុំចង់សាកធ្វើតាមបងប្អូនម្ដងគឺដាក់ទឹកត្រជាក់ដែរចាដាក់ទឹកត្រជាក់ទៅមានអីបងប្អូនឆ្ងាញ់តើហើយបន្ទាប់មកគឺខ្ញុំឆ្កឹះពងមាន់ពងទាយើងដាក់ទៅហើយខ្ញុំច្បល់ច្បល់វាទៀតនឹងឲ្យច្បល់វាចូលជាតិគ្នាអញ្ចឹងណាហើយខ្ញុំថែមទឹកត្រីថែមអំបិលតិចតិចដើម្បីមានចាញ់រសជាតិឲ្យចាប់ជាតិគ្នាល្អអញ្ចឹងណាចាប៉ុណ្ណឹងមកគឺយើងញ៉ាំបានហើយហើយជ្រក់ក្រៅឆ្នាំងនេះបើសិនយើងអ្នកចូលចិត្តញ៉ាំម្ទេសដូចខ្ញុំអីចឹងញ៉ាំដាក់ញិចមួយម្ទេសមួយអីតិចតិចទៀតរៀងហិលហិលគឺរត់តែឆ្ងាញ់បងប្អូនអើយគឺម្ហូបខ្ញុំចូលចិត្តញ៉ាំខ្លាំងមែនទែនហើយមុខម្ហូបមួយមុខនេះគឺតនេថាលឿនហើយងាយស្រួលអស់លុយតិចទៀតអស់លុយតែ2,000ហ្នឹងគឺបានម្ហូបរួចមួយពេលហើយកូនកូនខ្ញុំហើយប្តីខ្ញុំគឺគាត់អត់ចេះហូបទេសឡូនចេះហ្នឹងអញ្ចឹងហើយគឺញ៉ាំតាមម្នាក់ឯងធ្វើម្នាក់ឯងញ៉ាំម្នាក់ឯងមានអីទេបងប្អូនក្តីសុខពេញថឹងហ្មងជាពិសេសយើងញ៉ាំទៅប៉ះមួយស្វាយខ្ចីរៀងជូជូតិចតិចអូយឆ្ងាញ់ណាស់បងប្អូនហើយខ្ញុំចង់បញ្ជាក់បងប្អូនបងស្ទើជូក៏អាចច្បាច់គាត់ឆ្មាបានដែរតែខ្ញុំគឺល្មមហ្មងចាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នេះទេបងប្អូនអើយទៅតាមមកពីស្រុកខ្មែរនៅសល់ស្វាយខ្ចីនៅសល់ត្រីងៀតត្រីអីចឹងទៅជាធ្វើអានេះបន្តិចអានោះបន្តិចចឹងណាពួកឯងកាលតលេងស្រុកខ្មែរហ្នឹងមិនសូវបានធ្វើម្ហូបញ៉ាំខ្លួនឯងទេពីចានញ៉ាំក្រៅពួកឯងរវល់ឡចាអញ្ចឹងអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះសង្ឃឹមថាពេញចិត្តហើយជួយ share ម្នាក់មួយផងហើយសម្រាប់បងប្អូនដែលគាត់ចង់បានបងប្ទេសសាច់ក្តាមបងប្ទេសពងក្តាមបងប្ទេសខ្លាញ់បកងខូបកងត្រីកថូលីងកពីអីហ្នឹងអាចឆាតចូលពេកសម្រាប់ការកម្មងអរគុណជម្រាបលា